ព្រឹម្មជ្ឈិងមកបន្តបាអាប់ដេតនៅរឿងរ៉ាវព័ត៌មាននៅក្នុងបណ្ដាញសង្គមបាទថ្មីៗជាបន្តទៀតលោកគ្រូហោរលបីឈ្មោះចំនួនពីររូបតាមបណ្ដាញសង្គមសុបតែអះអាងថាប្រលឹងលោកអកញាឈៀងរតទៅរស់ពូកេះព្រឹម្មថាតើអត្តបទព័ត៌មាននេះយ៉ាងណាដូចនេះយើងលំអិតនៅអត្តបទនេះទាំងអគ្នារឿងរ៉ាវរបស់លោកអកញាឈៀងរតនៅតែមិនផុតរលត់ទាំងស្រុងនៅឡើយនៅក្នុងបណ្ដាញសង្គមដោយថ្មីៗនេះគឺមានលោកគ្រូផ្លូវក្នុងលបីឈ្មោះពីររូបបានអះអាងថា ប <imgrace ្រលឹងលើកអុកញ៉ាឈៀងរ័ត្នបានទៅពន្យល់សបិនដលពួកគេរៀងរៀងខ្លួននោះគឺលោកគ្រូ7ភាសាស្ដាប់มันបាននិងលោកគ្រូមហាជុំអៀងគង្គាតែយ៉ាងណានេះគឺគ្រាន់តែជាការអះអាងដោយมันមានផតាងជាក់លាក់ណាមួយណោះទេលោកគ្រូមហាជុំអៀងគង្គាបាននិយាយនៅក្នុងការ লাই ផ្ទាល់តាមទំព័រ Facebook របស់លោកថា នៅក្នុងរုပ်ខួ7ថ្ងៃនៃការស្លាប់របស់លោកអុកញ៉ាឈៀងរ័ត្នលោកកុកញ៉ាបានទៅពន្យល់សពដល់លោកនិងប្រាប់ថាលោកអុកញ៉ាឈៀងរ័ត្នបានទៅចាប់ជាតិហើយនឹងបានផ្ដំលោកគ្រូមហាជុំឲ្យផ្ដំប្រាប់ទៅសាច់ញាតិនឹងក្រុមគ្រួសារលោកអុកញ៉ាថាលោកបានទៅចាប់ជាតិហើយព្រមទាំងផ្ដំឲ្យសាច់ញាតិកុំឲ្យមានការចងពីនឹងគ្នានិងកុំឲ្យមានការខឹងសម្បានឹងគ្នាទីរ្វៃ លោកគ្រូមហាជុំបានបន្តទៀតថានៅក្នុងសុបិននោះលោកគ្រូបានសួរទៅលោកអ Кня ឈៀងរតថាហេតុអ្វីបានជាលោកធ្វើអតិខិតពេលនោះលោកអ Кня ឈៀងរតនិយាយថាលោកมันបានស្លាប់ខ្លួនទេតើបតែដឹងខ្លួនថាបានស្លាប់នៅថ្ងៃទី7នៃការស្លាប់របស់លោកនេះនោះទេដល់ឡៃលោកគ្រូ7ភាសាឯណូវិញក៏បានអាងថាប្រលឹងលោកឈៀងរតក៏បានទៅរកលោកផងដែរតែយ៉ាងណានោះមិនដឹងថាទៅរកអ្វីនោះទេ យ៉ាងណាក្តីនេះក្រွန်តែជាការអាងរបស់លោកគ្រូហោទាំងពីរប៉ុណ្ណោះធាតពិតជាស្ដាយយ៉ាងណានោះគ្មានណាដឹងនោះឡើយព្រោះថាសមត្ថកិច្ចមិនអាចហើប្រលឹងមនុស្សដែលស្លាប់បាត់មកសះសួរនោមបាននោះឡើយ ព្រៃមនីគឺជាបាទអត្តបតព័ត៌មានបាទតកតងទៅនឹងលោកគ្រូហៅលបីនៅក្នុងដែនស្ទង្គំ២រូបបាទដែលពុកម៉ែបងប្អូនយើងមួយចំនួនប្រកាសជាបានស្គាល់រូបគាត់ទាំង២ហើយបាទទីមួយនឹងគឺលោកគ្រូ U Ming និងលោកគ្រូមហាជុំបាទអៀងកុងគាដែលបាននិយាយថាប្រលឹងរបស់លោកឈៀងរតនឹងគឺបានទៅរោគលោកទាំង២អរគុណបាទអញ្ចឹងសម្រាប់ព្រៃមនីស្ដាប់បាទយល់យ៉ាងណាដែរជាមួយនឹងអត្តបតព័ត៌មាននេះ ប្រសិនបើជាបងប្អូនទាំងអគ្នាមានការបញ្ចេញមតិឬក៏យោបល់អ្វីមួយអាចខមិននៅខាងក្រោមវីដេអូនេះទាំងអគ្នាបាទជួគខ្ញុំបាទនៅវីដេអូព័ត៌មានបាទថ្មីៗក្រញជាបន្តទៀត